តែដល់ថ្ងៃបនសងសាដូចជាដឹងគ្រប់គ្នាគឺដូចជាស្ដាយជោះមែនទេញាតិញោមណាដូចស្ដាយជោះកូនចៅញាតិញោមក្រោយក្រោយនឹងហើយយើងគិតមើលចេះជូនផ្កាចេះជូនកដោចេះសពគ្រប់ស្អីចេះទេតែដល់ឡែករឿងមៀកបូជាជាបនជាតិហើយបនពុទ្ធសាសនាទៀតថ្ងៃ14កុម្ភៈមានពីណាឲ្យឈប់បានតែយើងនាំគ្នាឈប់កូនសិស្សនាំគ្នាឈប់ទៅរៀនដឹកគ្នាអូនបងទិញផ្កាជូនគ្នាតែដល់ថ្ងៃនេះគេឲ្យឈប់ហើយថ្ងៃគេប្រពន្ធផងដល់សួរទៅអត់ដឹងអនុយដឹងខ្នើតផងឥឡូវកូនចៅញាតិញោមបើមិនជឿហៅម្នាក់មកសួរមើលថ្ងៃ15កើត15រោចហ្នឹងខែអីអនុយអាម៉េចឯណាខ្នើតហ្នឹងត្រូវប្រមាណម៉េចតាមស្រួលហើយសួយមិនដឹងផងណាញោមណោះជឿតែអញ្ចឹងអត់បាទហើយឯណាទៅខែកោ3ឯណាទៅកោ4ហើយសុយមិនដឹងអាកោ3ប្រហែលកោ4ប្រហែលហីលោកកោពេញវត្តមិនថាកោ3បាទតែហ្នឹងហើយដែលជាផលវិបាកសម្រាប់កុលបុត្រញាតិញោមក្រោយក្រោយហ្នឹងបើចំពោះអាត្មាមិនអីទេអាត្មាហួសហើយអាត្មានេះអាត្មាដឹងហើយប៉ុន្តែសម្រាប់កុលបុត្រញាតិញោមបុត្រាបុត្រីជាអ្នកត្រត្រង់មរតកជាតិជាអ្នកត្រត្រង់វប្បធម៌ជាអ្នកត្រត្រង់ពុទ្ធសាសនាប្រពៃណីទំនៀមទម្លាប់រួមគ្នាតែបើយើងមិនដឹងបើយើងមិនយល់នឹងយើងបានអីអួតគេយើងបានអីប្រាប់គេថាខ្ញុំខ្មែរខ្ញុំជនជាតិខ្មែរហើយបុណ្យនេះបុណ្យរបស់ខ្មែរដែលពុទ្ធសាសនានឹងជាសាសនារបស់រដ្ឋហើយដាក់ហើធ្វើទៅធ្វើហេតុអីខ្លះប្រពន្ធដាក់ហេតុអីខ្លះហើយសួរធ្វើតាំងពីណាមកតាំងកើតមកថ្ងៃណាក៏ឃើញក៏ទៅដល់ហ្នឹងគឺដឹងអាមៀកបូជាប៉ុន្តែមិនដឹងអីគេខ្លះមែនទេញាតិញោមតែបន14កុម្ភៈបននៃសេចក្តីស្រឡាញ់អីក៏ម្នាក់ដឹងម្លេះមកទៅជាង10ឆ្នាំបន្តិចហ្នឹងបនហ្នឹងបន្នេះធ្វើតាំងពីដូនតាំងពីតាតាំងពីចៅទួតចៅលួតចៅលាចៅអីទាំងអស់ធ្វើយូរមហាញាតិញោមគឺជាបុណ្យមួយបែបពុទ្ធសាសនាហើយក៏ជាបុណ្យមួយដែលយើងប្រពន្ធធ្វើមៀកកបោជារំលឹកដល់ថ្ងៃព្រះអង្គត្រូវដាក់បជនមេយុមួយរលឹកដល់ថ្ងៃព្រះអង្គប្រជុំចតរង្គសន្និបាតនៅនឹងបាវាលចេតិយញាតិញោមបាវាលចេតិយគឺពេលដែលព្រះតមានវិភាកព្រះអង្គគង់នៅបាវាលចេតិយនឹងឯងមៀបានចូលមកអរិទ្ធនានិមន្តព្រះចូលព្រះបរមនពានកាលដែលមៀចូលមកអរិទ្ធនាព្រះអង្គចូលបរិនពានដោយកាលពីព្រះអង្គត្រាស់ដឹងថ្មីថ្មីមៀនឹងមកមសាទៅហើយមកសុំឲ្យព្រះអង្គបរិនពានប៉ុន្តែព្រះតមានវិភាកព្រះអង្គត្រង់ត្រាស់ថាមនាលមៀអើយសាវកតថាគតមិនទាន់មានទេអ្នកសម្ដែងមគ្គផលដោយសារតែតថាគតសម្ដែងនោះមិនទាន់មានទេធោអាតថាគតមិនទាន់បានសម្ដែងរិទ្ធសាយភីនៅឡើយសាវកតថាគតមិនទាន់ចេះទេសនាមិនទាន់ចេះសម្ដែងធននៅឡើយតថាគតមិនទាន់បរិញ្ញាបត្រទេចាំសាវកតថាគតបានសម្ដែងមគ្គផលចាំសាវកតថាគតចេះសម្ដែងធោចាំធោអារបស់តថាគតរិទ្ធសាយភីសិនចាំតថាគតបរិញ្ញាបត្រមៀក៏ទៅបាត់ទៅញាតិញោមតែដល់ថ្ងៃហ្នឹងថ្ងៃ15កើតពេញបរមីខែមីហ្នឹងមីមកម្ដងទៀតស្គាល់មីទេញាតិញោមស្គាល់មីអត់ជួបនៅណា
ជួបក្នុងធចូលមិនទៅបានបានជួបមីតើចូលតាមណាក៏ចូលទៅឲ្យតែដឹងថាមីទៅបានមីចូលមកថ្ងៃហ្នឹងខ្ញុំមកថ្ងៃហ្នឹងថ្ងៃ15កើតហ្នឹងថ្ងៃហ្នឹងចូលមកម្ដងទៀតនៅប៉ាវ៉ាលចែកដីប៉ាវ៉ាលចែកដីអាត្មាទៅថ្ងៃមុនកន្លែងហ្នឹងធំណាស់ញាតិខ្ញុំគេពាត់កន្លែងຕົកគេធ្វើជាផោះតាងសម្រាប់បច្ចៈថានេះជាទីកន្លែងដែលព្រះអង្គទ្រង់ដាក់ជនមេយុសង្ខារមីមករតនីព្រះអង្គម្ដងទៀតបបិទ្ធព្រះកោដំដល់ចម្រើនកាលពីមុនព្រះអង្គធ្លាប់បានមានពុទ្ធដីកាថាសាវកតថាគតមិនទាន់មានធម៌វិន័យមិនទាន់មានអ្នកចេះសំដែងធម៌មិនទាន់មានអ្នកសម្រេចមគ្គផលមិនទាន់មានបើដរាបណាមិនទាន់មានតថាគតមិនទាន់បរិណិពានទេបបិទ្ធព្រះកោដំដល់ចម្រើនមកដល់ពេលនេះសាវករបស់ព្រះអង្គមានដែរអ្នកសម្រេចមគ្គសម្រេចផលក៏មានហើយធរអារបស់ព្រះគោដំក៏បានផ្សព្វផ្សាយព្រេងពេញគ្រប់កន្លែងហើយសាវកក៏ចេះសម្ដែងធរបន្តទៀតហើយអញ្ចឹងសូមព្រះអង្គចូលបរិណិពានទៅព្រះអង្គគឺបានទទួលការរតនីរបស់មីត្រង់ហ្នឹងដែលបានសន្យាជាមួយមីទើបតែត្រាស់ដឹងថ្មីថ្មីថាកាលណាសាវករីកសាយភីបានសម្ដែងមគ្គផលបានទេសនាបានពង្រីកធម៌អាវិន័យរបស់ព្រះអង្គហើយព្រះអង្គបរិណិព្វានហើយអញ្ចឹងទៅព្រះអង្គទ្រង់ត្រាស់ថាមនាលមីអើយទូរស័ព្ទណាដូចងើងើនៅកន្លែងអំភ្លេងមានបើកទូរស័ព្ទហ៎មនាលមីអើយរត់ចាប់ពីពេលនេះតទៅនៅសល់ត្រឹម3ខែទៀតគឺតថាគតនឹងបរិណិព្វានហើយចូលមីឯងខ្វល់ខ្វាយតិចចុះណែញាតិញោមឯងថ្ងៃហ្នឹងគឺជាថ្ងៃដែលមីនឹងឯងបានអរតនីព្រះអង្គដាក់អាយុសង្ខារហើយថានៅសល់តែ3ខែទៀតទេព្រះអង្គបរិណិព្វានដូចនៅលឺងើមានបើកទូរស័ព្ទឯងអ្នកម្ចាស់មីក្រូចិត្តហ្នឹងមានទូរស័ព្ទនិយាយណែនិយាយទូរស័ព្ទឯងទេដូចនៅលឺឆ្លងមួយទូរស័ព្ទងើងើឆ្លងមួយមានណាចឹងខូចខ្សែអាចអស់ហើយថ្ងៃបន់ព្រះផងថ្ងៃនេះដល់ណាញោមញោមដល់ណាដល់មីដល់មីអើបងត្រង់ត្រាស់ចង់ផ្លេចខ្លួនឯងទេចូលខ្វល់ខ្វាយតិចចាស់នៅសាលតែ3ខែទៀតតថាគតនឹងបរិណិព្វានហើយអញ្ចឹងក៏ក្នុងខណៈពេលនោះផែនប្រតិពីក៏កក្រើករំពើកញាប់ញ័រអញ្ចឹងយើងរាប់ទៅពីឥឡូវទៅញាតិញោមឥឡូវមីប្រគុណចែកប្រសាដល់ប្រសាបងបរិណិព្វានហ្នឹងណាញោមដល់វិសាហ្នឹងមានវិសាបោជាម្ដងហ៎តើអញ្ចឹងចាប់ដាក់អាយុសង្ខារពេលនេះក្នុងហេតុមួយដែលសំខាន់ហេតុនឹងឯងដែលយើងត្រូវបានចិត្តធ្វើដំណើរនឹងបាត់ព្រះសម្មាសម្ពុទ្ធកាលនោះអានន្តចាប់ផ្ដើមយំពីឥឡូវទៅបាត់ញាតិញោមស្ដាយព្រះទុកឲ្យហើយបាត់ហេតុសំខាន់មួយទៀតចតរង្គសានបាទដែលជាកន្លែងប្រកាសនៅបេះដូងធរអវតបតិមោកនៅនឹងវត្តវេលវ័នថ្ងៃនឹងដែរភិក្ខុសង្ឃ120050ព្រះអង្គនិមន្តមកដោយគ្មានអ្នកនិមន្តហើយមិនបានធ្វើដំណើរដោយជើងទទេគឺសិតតែជាអ្នកមានអភិញ្ញានឹងរិទ្ធ
ទាំង1250ព្រះអង្គហោះមកកាន់វត្តវេលវាន់តំណាលម៉ោងគ្នាដល់ស្មើគ្នាព្រះសម្មាសម្ពុទ្ធសំដែងអវត្តបតិមោកសេចក្តីនោះព្រះអង្គបានប្រកាសសំដែងនៅបតិមោកត្រង់ចំណុចដែលថាខន្តេបរមង្គតបោតិតខានិពាននាងបរមង្គវតន្តិពុទ្ធាអ្នកហេបបជីតោនរូបបរូបខិតៃសមណហន្តិបរង្គវិហេតយន្តោសពបាបសកករណង្គសលសោបសម្បទាសច្ចតបរិយោតពណង្គអេតាំងពុទ្ធានសាសនង្គអនុពវិតោអនុពខិតតោបដិមកខេចសង្ឃវរោមត្តញ្ញតាចផតស្មង្គបញ្ញបន្តញ្ញបតញ្ញចសយនាសនង្គអធិចិត្តេចអាយុគោអេតាំងពុទ្ធានសាសនង្គនេះព្រះអង្គសំដែងអវត្តបតិមោកក្នុងថ្ងៃ15កើតពេញបរមីខែមិថុនមិនសំដែងបច្ចៈអីច្រើនទេកុំឲ្យម៉ោងវែងឆ្ងាយលើកនៅក្នុងអវត្តបតិមោកដែលព្រះសម្មាសម្ពុទ្ធព្រះអង្គបានប្រកាសសំដែងក្នុងថ្ងៃហ្នឹងប៉ុន្តែមិនអាចសំដែងអស់ទេលើកត្រង់ចំណុចនេះគាថាខាងដើមថាខន្តេបរមង្គតបោតិតខានិពាននាងបរមង្គវត្តន្តិពុទ្ធាវត្តន្តិពុទ្ធានិហេបបជីតោនរូបខិតបរូបខិតតៃសមណាហន្តិបរង្គវិហេតយន្តោអនុថាដ៏មានអាយុគាថាព្រះអង្គសំដែងមានច្រើនប៉ុន្តែលើកក្នុងចំណុចនេះដោយខ្លីត្រង់ប៉ុណ្ណេះដើម្បីប្រគេនព្រះអនុថាតើព្រះអង្គសំដែងក្នុងថ្ងៃ15កើតពេញបរមីខែមិថុនេះមានសេចក្តីជាភាសាខ្មែរយ៉ាងណាក្នុងន័យដែលខ្ញុំកណាលើកខាងដើមសូមអរតនានិមន្តអនុមោទនីនមថោរតនតយស្សខ្ញុំព្រះករុណាម្ចាស់សូមនមស្ការលំអត់លំអោនកាយវិចារចិត្តក្រាបថ្វាយបង្គំចំពោះគុណនៃព្រះរតនត្រ័យទាំងឡាយ3គឺព្រះពុទ្ធរតន1ព្រះធម្មរតន1និងព្រះសង្ឃរតន1ដែលជារតនឯកដល់ទងអាដាមប្រសើរពិសេសពងពោះនៅលើលោកសូមគោរពនមស្ការក្រាបថ្វាយបង្គំចំពោះគុណចាស់ព្រះធរណធរៈគ្រប់ព្រះអង្គដែលគង់ស្ដាប់ធម៌ទេសនានិវលាកាសនេះនឹងស្ដាប់ព្រះធម៌តាមរយៈបព្វជិជរបស់នតិអប់រំជីវិតតាមគន្លងព្រះពុទ្ធសាសនាបន្តបន្តជាប់7ការប្រារព្ធធ្វើបទនមស្ការមានប្រមាណដល់សង្ខេបបែបខ្លីមកប៉ុណ្ណេះក៏ដើម្បីបានជាឱកាសសម្រាប់ខ្ញុំព្រះករុណាអាភិបបានទទួលតួនាទីអំពីព្រះមហាថៃចូលរួមសម្ដែងនៅព្រះធម៌វិសេសទេសនាដែលប្រព្រឹត្តទៅនៅក្នុងពិធីបុណ្យខួបពកណានុពទានគម្រប់4ឆ្នាំដែលអស់លោកម្ចាស់ទានប្រធានបុណ្យលោកបានប្រົບធ្វើដើម្បីឧទ្ទិសនៅកុសលជូនចំពោះទៅដល់លោកយាយបាសិកាសោមសុំនិងលោកតាបាសកកងផានលោកតាបាសកដីជួបនិងលោកយាយបាសិកាម៉ាំងឈុនដែលបានធ្វើការលកិរិយាពីលោកនេះទៅកាន់ប្រលោកខាងមុខក្នុងឱកាសនេះក៏ជាឱកាសមួយដ៏សំគាល់សម្រាប់ពុទ្ធបរិស័ទគ្រប់រូបអ្នកជ្រះថ្លាក្នុងធម៌វិន័យរបស់ព្រះសម្មាសម្ពុទ្ធជាអង្គម្ចាស់ហើយបានរៀបចំនូវឥរិយាបថបន្ទន់នៅកាយវាចា
និងចិត្តដើម្បីត្រង់ត្រាប់ទទួលយកនៅអត្ថរសនៃព្រះធម៌ទេសនាដែលព្រះសម្មាសម្ពុទ្ធជាអង្គម្ចាស់ព្រះអង្គបានសម្ដែងទុកមកបដិស្ថាននៅក្នុងព្រះសាសនាអស់រយៈកាលជាង 2,000 ឆ្នាំកន្លងមកហើយហើយក៏អាវាទរបស់ព្រះអង្គនោះបានស្ថិតនៅក្នុងសន្តានចិត្តរបស់សត្វលោកគ្រប់គ្នាទាំងបានយកមកគោរពយកមកប្រតិបត្តិអប់រំកាយវិចាចិត្តឲ្យប្រព្រឹត្តទៅនៅក្នុងសេចក្តីល្អហើយក៏នៅក្នុងថ្ងៃនេះទៀតក៏ជាថ្ងៃមហាអ្នកខត្តរឹកដ៏ល្អសម្រាប់ប្រជាពុទ្ធបរិស័ទទូទាំងប្រទេសដែលកាន់ព្រះពុទ្ធសាសនាគំថាឡើយយើងជាជនជាតិខ្មែរកាន់ព្រះពុទ្ធសាសនាសូម្បីតែជនជាតិដទៃក៏ដោយឲ្យតែជនជាតិនោះជាអ្នកទទួលយកនៅលទ្ធិព្រះពុទ្ធសាសនាយកទៅគោរពយកទៅប្រតិបត្តិយកទៅជាត្រីវិស័យដើម្បីចំអល់បង្ហាញអំពីដំណើរនៃជីវិតនៃការប្រតិបត្តិនោះជនជាតិនោះឯងតែងតែប្រារព្ធធ្វើនៅពិធីបុណ្យមេឃបូជាហើយក៏ក្នុងនោះយើងទាំងអស់គ្នាបានដឹងខ្លួនជាស្រេចថាឲ្យតែដល់ថ្ងៃ15កើតពេញបូរមីខែមិគរាល់ឆ្នាំទាំងអស់គឺយើងតែងតែមានផ្កាមានភ្ញីយកទៅបូជាចំពោះព្រះពុទ្ធរូបហើយបានបង្អោនចិត្តថាហាក់បីដូចជាយើងបានបូជាចំពោះព្រះអង្គដោយផ្ទាល់អ្វីដែលប្រសើរវិសេសជាងនឹងទៅទៀតយើងបានអញ្ជើញទៅកាន់ទីវត្តអារាមឬក៏ជួបជុំគ្នានៅក្នុងសាលាឆទានសាលាបុណ្យនៃភូមិមួយមួយដើម្បីនាំគ្នាដែលមានទទួលការដឹកនាំពីសំណាក់របស់លោកអាចារ្យប្រចាំភូមិលោកអាចារ្យគណៈកម្មការវត្តរៀបចំស្វាធ្យាយនៅព្រះធម៌ស្វាធ្យាយនៅអាវាទរបស់ព្រះសម្មាសម្ពុទ្ធដើម្បីបង្ហាញអំពីទឹកចិត្តយកចិត្តទុកដាក់នៅក្នុងគុណរបស់ព្រះសម្មាសម្ពុទ្ធនិងបង្ហាញអំពីទឹកចិត្តនៃការស្រឡាញ់ចំពោះព្រះពុទ្ធសាសនាហើយក៏ជាការទទួលនូវអំណរសាទរយ៉ាងល្អប្រសើរដែលយើងបានកើតមកទាន់ព្រះពុទ្ធសាសនាសម្ដែងចេញនៅសេចក្តីជ្រះថ្លារបស់យើងដែលយើងបានទទួលព្រះពុទ្ធសាសនាយកបានមកគោរពបានយកមកប្រតិបត្តិហើយក៏យើងបានសេចក្តីសុខបានសេចក្តីចម្រើនស្ងប់ទាំងកាយស្ងប់ទាំងវាចាស្ងប់ទាំងចិត្តបានទទួលនូវគុណតម្លៃនៃជីវិតសម្រាប់ខ្លួនឯងនេះក៏ដោយអំណាចនៃព្រះពុទ្ធសាសនាអញ្ចឹងនៅក្នុងមិគបុណ្យមីនេះគឺយើងបានប្រារព្ធធ្វើពិធីបុណ្យមិគបូជាទៅដោយទៅថ្វាយបង្គំព្រះនមស្ការបរតនត្រៃសមាទានសិលនិមន្តព្រះសង្ឃចម្រើនព្រះបរិត្តហើយក៏ញាតិញោមអាចសាទជ័យនៅព្រះធម៌បតដែលសោតសម្ដែងចេញនៅគុណរបស់ព្រះសម្មាសម្ពុទ្ធជាដើមហើយក៏នៅក្នុងវេលាឱកាសនេះព្រះមហាថេរព្រះអង្គបានផ្ដល់ឱកាសដើម្បីបកប្រែនៅសេចក្តីនៃភាសាបាលីដែលបានលើកឡើងខាងដើមក្នុងមួយចំណែកនៃព្រះគាថាដែលព្រះអង្គសម្ដែងនៅក្នុងថ្ងៃ15កើតពេញបូរមីខែមិគជាថ្ងៃដែលព្រះអង្គបានប្រកាសតែងតាំងនៅអគ្គសាវកទាំងពីររូបគឺព្រះសារីបុត្រ
និងព្រះមហាមុគលាននឹងជាថ្ងៃដែលព្រះអង្គប្រជុំនៅចតរង្គសន្និបាតហើយក៏ជាថ្ងៃដែលព្រះអង្គដាក់បជនមាយុសង្ខាក្នុងព្រះគាថាដែលព្រះមហាថាព្រះអង្គបានលើកឡើង4បាទខាងដើមអំបញ្ញមិញគឺក្នុងន័យដែលថាខន្តិបរមង្គតបោតីតខានៅពីណាងបរមង្គសុខខੰងអ្នកហេបបច្ចិតោបរូបខេតៃសមណហោតិបរังវិហេថយន្តោដោយនៃសេចក្តីជាភាសាខ្មែរថាអំណត់គឺសេចក្តីអត់ធន់ជាតបៈធរដល់ដំព្រះពុទ្ធទាំងឡាយទ្រង់ត្រាស់ថាព្រះនិព្វានជាគុណជាតិដល់ដំអ្នកបួសដែលបៀតបៀនសត្វដតីដែលសម្លាប់សត្វដតីមិនមែនឈ្មោះហៅថាជាបព្វជិតមិនមែនហៅឈ្មោះថាជាសមណៈទេចឹងក្នុងន័យហ្នឹងគឺបើយើងបែងចែកជាបាទនៃប្រគាថាគឺមាន4បាទតែនៃខ្លឹមសារដែលគួរចងចាំគឺមាន3ចំណុចទី1ខន្តិបរមង្គតបោតីតកខន្តិបរមង្គតបោតីតខាខន្តិគឺសេចក្តីអំណត់អត់ធន់នឹងឯងគឺជាតបៈធរដល់ដំនៅពីណាំងបរមង្គវតន្តពុទ្ធាព្រះពុទ្ធទាំងឡាយហ្នឹងតែងតែពោសរសើរនៅព្រះនិព្វាននឹងថាជាគុណជាតិដល់ដំអ្នកហេបបច្ចិតោបរូបខេតៃសមណហោតិបរังវិហេថយន្តោអ្នកបួសដែលបៀតបៀនសត្វដតីដែលសម្លាប់សត្វដតីមិនឲ្យឈ្មោះថាជាបព្វជិតមិនឲ្យឈ្មោះហៅថាជាសមណៈទេអញ្ចឹងនេះទាំងឡាយ3ចំណុចនៅក្នុងបាទនៃប្រគាថានេះសូមព្រះមហាថានិមន្តជ្រាបមិនអត់សាធុញោមសាធុសាធុសាធុអនុថែតើឲ្យសាធុបានសាធុអើហីព្រោះអត់សាធុអញ្ចឹងក្នុងនៃគាថាបាញ់មិញទាំងប៉ាស្ដាប់ឮតែក្នុងរោងហើយណាអត់មានមីក្រូឥឡូវបាត់ចោលវាយំពេកតើលើកឡើងក្នុងសេចក្តីបែងមិញជាភាសាខ្មែរអនុថែបជាហើយខន្តិបរមង្គតបោតីតខានិព្វានណងបរមង្គវតន្តពុទ្ធាណហិបបិជីតោប្ររូបគៀតីសមណោហន្តិបរังវិហេតយន្តោកំណត់គឺសេចក្តីអំណត់គឺសេចក្តីអត់ធន់ជាតបៈធរដល់ដំព្រះពុទ្ធទាំងឡាយត្រាស់ថាព្រះនិព្វាននឹងឯងជាគុណជាតិដល់ដំអ្នកបួសដែលបៀតបៀនសត្វដតីសម្រាប់សត្វដតីមិនមែនជាបព្វជិតទេមិនមែនជាសមណៈទេអញ្ចឹងឥឡូវនេះញាតិញោមស្ដាប់ក្នុងន័យនឹងតិចព្រោះថ្ងៃនេះមិនបានសម្ដែងចំបុណ្យម្ចាស់ទានធ្វើទេដោយសារចំថ្ងៃព្រះព្រះអង្គសម្ដែងធម៌ហ្នឹងអញ្ចឹងត្រង់ចំណុចដែលថាអំណត់គឺសេចក្តីអត់ធន់ជាតបៈធរដល់ដំហើយព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់ត្រាស់ទៀតថាព្រះពុទ្ធទាំងឡាយទ្រង់ត្រាស់ថានិព្វានជាគុណជាតិដល់ដំសេចក្តីនៃថាតបៈធរដល់ដំតើអំណត់ឬការអត់ធន់នោះហេតុអីបានទៅជាតបៈធរតើតបៈធរមានសេចក្តីដូចម្ដេចហើយព្រះពុទ្ធទាំងឡាយទ្រង់ត្រាស់ថាព្រះនិព្វានជាគុណជាតិដូចម្ដេចថាគុណជាតិដល់ដំតើវាមានជាតិយ៉ាងម៉េចមានគុណយ៉ាងម៉េចចឹងសួរតែត្រង់ចំណុចប៉ុណ្ណេះសិនទេលើកឡើងប្រគេនព្រះអនុថែដើម្បីវេញញែក
ត្រង់ចំណុចនេះល្មមអាចស្ដាប់បានសូមនិមន្តអនុមោទនីលោតសាធុសាធុម្ដងឡង3ដងល្មមហើយលោតអត់ឲ្យស្ងាត់ឲ្យពើមគ្មានអឺមួយម៉ាត់ផន្តេបបិទ្ធព្រះមហាថែដោយចម្រើនសាធុវោអស់លោកសាធុសពបរោះប្រុសស្រីទាំងអស់ថ្ងៃនេះមកសំដែងធម៌ខាងឃុំស្វាយប្រទាលដូចជាសត្រូវជាមួយមេក្រូតែម្ដងអាត្មាមិនអាណិតអីទេអាណិតទេតាណាទេលួចស្បែកជើងខ្ញុំយកស្បែកជើងខ្ញុំណាសូមអញ្ជើញពាក់យកដោយស្រួលទៅយកទៅប្រើប្រាស់ឲ្យបានសប្បាយចិត្តហើយសូមកុំឲ្យមានពៀររៀងខ្ញុំអីបានតែឯងលួចបោះខ្ញុំអញ្ចឹងខ្ញុំសូមធ្វើទៅជាបារមីឃើញទេញាតិញោមល្អអីអញ្ចឹងហ្នឹងណាឃើញទេឃើញយើងគ្របសង្កត់លោភៈបានណាញោមណាបាទក្របសង្កត់លោភៈដែលមានការស្រឡាញ់ពេញចិត្តនៅក្នុងស្បែកជើងដែលថ្មីរបស់យើងមួយទៀតយើងអត់មានអីទេប៉ុន្តែយើងឃើញគេមានឃើញគេបានគេមានផ្ទះថ្មគេមានឡានជិះយើងចង់បានដូចគេចង់បានដូចគេក៏វាមិនបានដូចគេដែរមែនទេញោមឥឡូវយើងយកអាត្រង់ចំណុចហ្នឹងមកជាបារមីយកខន្តីហ្នឹងយកមកដាក់អាត្មាអញអំណត់អត់ធន់ជាមួយហេតុដែលនាំឲ្យកើតលោភៈគ្មានអ្វីអស់ចាស់ព្រមលះបង់នៅរបស់ដែលមិនមានទេញោមមែនអត់ត្រង់ដែលគេមានត្រង់ដែលគេបានហើយយើងអត់មានហើយយើងព្រមលះបង់អាគេមានហ្នឹងកុំឲ្យវាមកជ្រៀតជ្រែកដល់សន្តានចិត្តយើងព្រមថាខ្ញុំព្រមលះបង់នៅអ្វីដែលមិនមានឲ្យគេមានចោះឲ្យគេសប្បាយចោះធ្វើម៉េចខ្ញុំអត់ទៅហើយក៏វាអត់ទៅចោះមែនទេញាតិញោមរួចចាប់បើយើងទៅចំណែនគេបានអីមកវិញបើអត់មានបានអីមកវិញផងហ្នឹងអញ្ចឹងគ្រាន់តែគេមានគេបានតែគេឯណោះឯងឯនេះយកបនបានបាត់ណាញោមណាឃើញល្អអញ្ចឹងហ៎យកខន្តីយកមកដាក់អំណត់អត់ធន់សង្កត់អាចិតចង់មានចង់បានដូចគេកុំឲ្យវាកើតមានយកបញ្ញាយកមកប្រើតើឲ្យទៅមកប្រាប់យើងថាកុំទៅចង់បានអីឲ្យគេមានចុះខ្ញុំសូមលះបង់នៅរបស់ដែលគេមិនមានរបស់ដែលខ្ញុំមិនបានរបស់ដែលខ្ញុំមិនមានត្រង់មួយទៀតហេតុដែលនាំឲ្យកើតវង្វេងយកខន្តីហ្នឹងយកមកដាក់មកកាលពីមុនយើងវង្វេងមិនដឹងខុសមិនដឹងត្រូវចេះតែប្រព្រឹត្តតាមមោហៈអូសទាញណាញោមណាបើតាមមោហៈហ្នឹងអូសទាញឲ្យយើងហ្នឹងប្រព្រឹត្តធ្វើអំពើអាក្រក់ឥឡូវហ្នឹងយើងយកខន្តីយកមកដាក់កុំទៅប្រព្រឹត្តធ្វើអំពើអាក្រក់ដោយសារតែមោហៈហ្នឹងវាអូសទាញត្រង់នឹងហើយដែលព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់ប្រកាសសម្ដែងថាខន្តិបរមង្តតោតីតិខាខន្តីគឺអំណត់អត់ធន់នេះគឺជាតបៈធរដ៏ឧត្តមគ្មានអ្វីប្រសើរជាងតបៈធរនេះទេយើងមានលោភៈទោសៈមោហៈមិនអាចយកដុំថ្មមិនអាចជីកដីកប់បានទេមិនអាចយកអ្វីទៅទីក្រៅអំពីតបៈធរយកមកសង្កត់សង្កិននៅហេតុទាំងអស់នោះក្រៅពីខន្តីបានឡើយត្រង់ប្រការទី2នៅពៀនាងបរមង្គសុខខាងវតន្តិពុទ្ធាព្រះពុទ្ធទាំងឡាយតែងតែពោលថាព្រះនិព្វានជាគុណជាតិដ៏ឧត្តមព្រះពុទ្ធណាព្រះពុទ្ធទាំងឡាយ3មានព្រះសម្មាសម្ពុទ្ធមានព្រះបច្ចេកពុទ្ធនិងមានព្រះអនុពុទ្ធព្រះពុទ្ធទាំង3ព្រះអង្គហ្នឹងណាមិនដែលប្រពុតអង្គណាមួយទេសដៀលអំពីព្រះនិព្វានទេញោមអត់មានទេព្រះសម្មាសម្ពុទ្ធនិយាយអំពីគុណព្រះនិព្វានដល់ឲ្យព្រះបច្ចេកពុទ្ធថាព្រះនិព្វានអត់គុណហើយដល់ឲ្យព្រះអនុពុទ្ធថាព្រះនិព្វានមិនមានទាំងគុណហើយមិនមានទាំងទោសទៀត
អត់មានទេមែនទេញាតិញោមអញ្ចឹងព្រះពុទ្ធគ្រប់ព្រះអង្គទាំងព្រះពុទ្ធទាំងព្រះបច្ចេកពុទ្ធទាំងព្រះអនុពុទ្ធដែលកើតឡើងក្នុងលោកបានត្រាស់ដឹងនៅសច្ចធម៌ហើយតែងទៅពោធិ៍ឋាននិព្វាននាងបរមង្គសុខំព្រះនិព្វាននឹងគឺជាសេចក្តីសុខដ៏ក្រៃលែងគឺជាគុណជាតិដ៏ឧត្តមដែលគ្មានអ្វីប្រសើរយើងចង់បានអ្វីដែលប្រសើរចង់បានអ្វីដែលល្អមែនទេញាតិញោមរបស់របរប្រើប្រាស់តាំងពីកៅតាំងពីចានតាំងពីឆ្នាំងតាំងពីវែកតាំងពីស្លាព្រាតាំងពីកទេលតាំងពីខ្នើយតាំងពីពូកតាំងពីព្រំតាំងពីមុងសតចង់បានល្អហកសំលៀកបំពាក់ខោអាវហូលប្រមួងចង់បានល្អល្អគ្រឿងប្រដាប់តាក់តែងរូបរាងកាយចង់បានល្អល្អកលាយឯងចង់បានទេអត់ទេចង់បានមាសមាសសុទ្ធមាសទឹក10មាសទឹក20បានត្បូងឆ្នៃហើយនឹងរិតតែចង់បានទៅទៀតចង់បានល្អហូបចុកក៏ចង់បានល្អចង់បានឆ្ងាញ់ចង់បានមានរសជាតិល្អប្រសើរទីដេកទីស្នាក់អាស្រ័យចង់បានផ្ទះធំតំណងពោះយានយន្តចង់បានយានយន្តល្អល្អគេចង់បានល្អអីញោមអីប៉ុន្តែល្អទាំងអស់ហ្នឹងសូមចម្រើនពរថាទាំងអស់នោះមិនល្អស្មើនឹងព្រះនិព្វានទេរបស់ល្អទាំងអស់នោះមិនអាចញ៉ាំងចិត្តសត្វលោកនឹងឲ្យសុខស្ងប់បានទេវាមានតែញ៉ាំងចិត្តសត្វលោកឲ្យមានកិលេសមានតណ្ហាវាមានតែញ៉ាំងចិត្តសត្វលោកឲ្យមានចិត្តរលរាក្នុងការប្រាថ្នាការចង់បានទៅវិញហើយទាំងធ្វើឲ្យសត្វលោកនឹងឯងងប់ងល់ស្រវឹងនៅក្នុងអវ័យដែលល្អល្អទាំងអស់នេះទីបំផុតនេះសេចក្តីសុខឯនេះបានជាសុខដ៏ក្រៃលែងមែនទេញោមណាជាគុណជាតិដ៏ឧត្តមនោះគឺញោមធ្លាប់សូត្រឯងព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់ត្រាស់សម្ដែងថាណាតិសន្តិបរង្គសុខំពុំមានសេចក្តីសុខដតីក្រៅអំពីសេចក្តីស្ងប់ឡើយនេះព្រះនិព្វាននោះវាស្ងប់អញ្ចឹងត្រង់ដែលថាជាគុណជាតិដ៏ឧត្តមហ្នឹងគឺត្រង់ដែលថាព្រះនិព្វានហ្នឹងកន្លែងដែលស្ងប់មគ្គនិមមគ្គតូននិព្វានណាព្រះនិព្វាននឹងឯងកំចាត់បងនៅសេចក្តីស្រវឹងនៅក្នុងវ័យមានបឋមអវ័យជាដើមបេបាសាវិនិយោននិព្វានังព្រះនិព្វាននឹងឯងកំចាត់បងចោលនៅការស្រវឹងនៅក្នុងអារម្មណ៍មានរូបារម្មណ៍ជាដើមអាលយៈសមុខាតោនិព្វានังព្រះនិព្វានផ្ដាច់បងចោលនៅសេចក្តីអាល័យនៅក្នុងបញ្ចកាមគុណវត្តដោបច្ឆេតោនិព្វានังព្រះនិព្វានផ្ដាច់បងចោលនៅវត្តដានិរោធោនិព្វានังព្រះនិព្វានមានសភាពស្ងាត់សូន្យចកិលេសនិរោធវិរិយគោនិព្វានังព្រះនិព្វានមានសភាពប្រសច្ចៈនៅកិលេសតណ្ហខយោនិព្វានังព្រះនិព្វានអស់ទៅនៅតណ្ហានិព្វានន្តិព្រះនិព្វាននឹងឯងមានសភាពនាំចេញទៅនៅប្រិស្នាប់គឺកិលេសណែញោមអវោអស្ចារ្យអញ្ចឹងបានជាព្រះពុទ្ធគ្រប់ព្រះអង្គពោលថានិព្វាននាងបរមង្គសុខังព្រះនិព្វានជាគុណជាតិដ៏ឧត្តមរឿងព្រះនិព្វាននេះយើងជាបឋមជនទោះបីជារៀនចេះចប់គម្ពីរវត្រៃបិដកទាំងវិន័យទាំងបសោតទាំងអវិធម្មឲ្យតែនៅជាបឋមជនឬក៏នៅជាសេកខបុគ្គលត្រឹមសោតាបណ្ណបុគ្គលសកតិគាមិបុគ្គលអនាគាមិបុគ្គលអត់ទាន់បានសម្រេចព្រះរហន្តណាគ្មានបុគ្គលណាមួយមកបរិយាយមករៀបរាប់អំពីគុណព្រះនិព្វានឲ្យអស់ទេញោម
ដោយអាត្មាដោយមហាថែលោកអាចារ្យលោកអ្នកចេះលោកអ្នកដឹងលោកគ្រូអក្យបណ្ឌិតឯណាក៏ដោយសម័យយើងបច្ចុប្បន្នឲ្យតែអ្នកនឹងនៅមានកិលេសអ្នកនឹងនៅមានតណ្ហាណាអ្នកនឹងមិនអាចបរិយាយអំពីគុណព្រះនិព្វានឲ្យឃើញល្អប្រសើរអស់ទាស់បានទេណាញោមណាឮទេព្រោះអីព្រោះចិត្តរបស់បុគ្គលនោះអត់ទាន់ចូលដល់ព្រះនិព្វានដូចដែលល្បីថាឥឡូវទីក្រុងអង្គរវត្តនៅអង្គរវត្តណាថាឥឡូវនៅអង្គរវត្តនេះឮសូរល្បីតតគ្នាដែលដឹងតាមកាសែតដឹងតាមតាមទស្សនាវដ្ដីហើយដឹងតាមទូរទស្សន៍គេចាក់ផ្សាយមកថានគរវត្តស្អាតនគរវត្តល្អយ៉ាងនេះយ៉ាងនេះអ្នកដែលឮតាមកាសែតអ្នកដែលដឹងតាមទូរទស្សន៍អ្នកដែលដឹងតាមទស្សនាវដ្ដីមកនិយាយណានិយាយអត់អស់អំពីគុណរបស់អង្គរវត្តទេមែនទេញាតិញោមព្រោះអីព្រោះខ្លួនអត់ធ្លាប់បានទៅដល់ប៉ុន្តែប្រសិនបើបកគោនោះធ្លាប់បានទៅដល់ហើយទាំងសិក្សាប្រវត្តិរឿងរ៉ាវនៅកអង្គរវត្តនឹងទៀតណាគឺអាចបរិយាយអស់អញ្ចឹងបកគលដែលជាព្រះអរហន្តប្រៀបបានដូចជាអ្នកដែលនៅអង្គរវត្តហ្នឹងអញ្ចឹងណាញោមណាអ្នកនៅអង្គរវត្តហ្នឹងមករៀបរាប់នៅគុណរបស់អង្គរវត្តប្រយោជន៍របស់អង្គរវត្តភាពអស្ចារ្យរបស់អង្គរវត្តឲ្យយើងស្ដាប់បានពិសាយ៉ាងណាព្រះអរិយបុគ្គលណាដែលលោកចូលដល់ព្រះនិព្វានហើយទើបលោកអាចបរិយាយនូវគុណរបស់ព្រះនិព្វានឲ្យអស់បានប៉ុន្តែអ្នកដែលដឹងតាមតតគ្នាគ្រាន់តែនិយាយរៀបរាប់តាមតតគ្នាតែប៉ុណ្ណោះតាមគេថាប៉ុណ្ណោះយ៉ាងណាមិញលោកអ្នកប្រាជ្ញគ្រប់រូបប្រគំចាស់គ្រប់ប្រអងដែលបរិយាយអំពីគុណព្រះនិព្វាននេះគឺចិត្តអត់ទាន់ទៅដល់ទេពេលដែលចិត្តទៅដល់ព្រះនិព្វានបានដឹងថាតើព្រះនិព្វាននឹងវាអស្ចារ្យយ៉ាងណាការដែលខ្លួនធ្លាប់ប្រាប់គេការដែលខ្លួនធ្លាប់និយាយបរិយាយរៀបរាប់អំពីគុណព្រះនិព្វានឲ្យអ្នកដទៃដឹងវាមិនស្មើនឹងខ្លួនឯងបានចូលទៅដល់ព្រះនិព្វានទេឮទេញាតិញោមអញ្ចឹងណាថ្ងៃនេះគ្រាន់តែលើកឡើងអំពីគុណរបស់ព្រះនិព្វានមួយចំណែកតូចតែប៉ុណ្ណោះខ្ញុំសឹងតែមួយបែងចែកជា10000យកអាចំណែកទាំង10000ហ្នឹងយកមួយយកមកប្រាប់ញាតិញោមខ្ញុំណាគុណព្រះនិព្វានហ្នឹងមិនមែនអស្ចារ្យប៉ុណ្ណឹងទេវានៅមានភាពអស្ចារ្យលើនឹងទៅទៀតរាប់ម៉ឺនរាប់សែនរាប់កោដងប៉ុន្តែបញ្ញារបស់យើងគ្រប់គ្នាយើងមិនដឹងជាធ្វើយ៉ាងម៉េចទៅបរិយាយអំពីគុណព្រះនិព្វានឲ្យអស់បានអញ្ចឹងរឿងគុណព្រះនិព្វាននេះគឺក្រៅអំពីព្រះអរហន្តគ្មានអ្នកណាបរិយាយអំពីគុណនិព្វានឲ្យអស់បានទេទើបលោកពោលថានិព្វានណាងបរមង្គសុខខੰវៈតន្តិពុទ្ធាព្រះពុទ្ធទាំងឡាយគ្រប់ប្រងតែងតែពោលថានិព្វានជាគុណដ៏ឧត្តមសូមអនុមោទនាខ្ញុំបកកណាបច្ចៈនៃសេចក្តីមានប្រមាណប៉ុណ្ណេះលឺលោះខ្វះខាតយ៉ាងណាសូមប្រគេនព្រះមហាថេរព្រះអង្គជួយបំពេញបន្ថែមសូមនិមន្តជ្រាបសាធុសាធុសាធុអនុថេរញាតិញោមអើយជ្រាបបាទជ្រាបចិត្ត1ម៉ោងហ่ะតើអញ្ចឹងត្រង់ចំណុចនៃសេចក្តីដែលអនុថេរបានបញ្ជាក់ហ្នឹងគឺព្រះសម្មាសម្ពុទ្ធជាអង្គម្ចាស់ព្រះអង្គបានត្រាស់សម្ដែងក្នុងថ្ងៃហ្នឹងគឺថ្ងៃ15កើតពេញបរមីខែមិគហ្នឹងហើយព្រះសម្មាសម្ពុទ្ធព្រះអង្គសម្ដែងហ្នឹងមានភិក្ខុសង្ឃរហូតដល់ទៅ1250ព្រះអង្គថាថាចតរង្គសន្និបាតនិងពួកជាដិល1000នាក់ព្រមទាំងកូនសិស្សរបស់ព្រះមុគលានរបស់ព្រះសារីបុត្រ
មាន250អ្នកទៀតផងដែលបានស្ដាប់ក្នុងពេលហ្នឹងថ្ងៃហ្នឹងតាមសេចក្តីនៃការបញ្ជាក់រឿងមេកបោជាអង្គរបស់ចតរង្គកសន្និបាតទាំង4គឺមានព្រះច័ន្ទនឹងពេញវងល្អដោយគ្មានពពកបាំងថ្ងៃហ្នឹងអ្នកញោមអញ្ចឹងយើងចាំមើលទាំងអស់គ្នាយកដឹងមើលតើព្រះច័ន្ទរះឡើងមានភាពសៅម៉ងបាំងប្រច័នឬក៏អត់ព្រោះតាមសេចក្តីដែលបញ្ជាក់ថាព្រះអាទិត្យព្រះច័ន្ទពេញបរមីមានពន្លឺល្អគ្មានពពកបាំងទេថ្ងៃនេះគឺប្រកបនៅក្នុងអង្គរបស់ចតរង្គអសន្នបាទអនុថាបជាត្រង់ខន្តិបរមង្គតបោតីតខាគឺការអំណត់ការអត់ធន់នឹងឯងជាតបៈធរតបៈធរនឹងសម្រាប់ដុតតបៈនឹងសម្រាប់ដុតកំឡោចនៅអំពើខួខើដូចជាតោសៈការអត់ធន់នឹងឯងជាតបៈការខន្តីនឹងឯងជាតបៈសម្រាប់ដុតនៅអំពើអកុសលផ្សេងផ្សេងដោយពាក្យមួយលើកឡើងថាតោសៈនេះខ្លាំងកម្លាំងក្រៃលែងបើຕົកឲ្យវែងគ្មានអ្វីខ្លាំងដូចត្រូវកាត់ពីតិចត្រូវក្តិចពីតូចត្រូវលះឲ្យរួចពីតោសដែលខឹងអ្នកប្រាជ្ញបុរាណបានឲ្យដំណឹងអ្នកដែលមិនខឹងទៅបានខន្តីឲ្យគេខឹងចោះកុំខឹងគេអីកុំខឹងកុំស្ដីខន្តីបានយើងខន្តីជាស្ពានវិញ្ញាណសពបរោះអ្នកប្រាជ្ញទាំងអស់អាស្រ័យខន្តីទៅសួននៅពៀនថាទៅដោយអីទៅដោយខន្តីជាស្ពានចិនដែរញាតិញោមអើយមើលមកលោកអ่ะអើមើលថាម៉េចមិនថាម៉េចខ្លះម៉េចហ្នឹងតាមមើលមកផ្លែតមិញគ្មានមើលមកលោកទេឃើញបងចូលមកមើលបងស្រីនោះបាទលែងមើលលោកបាទតែអញ្ចឹងធေါ်តាំងរត់អស់ទៀតអើអញ្ចឹងបានន័យថាការអំណត់នឹងឯងវាគឺជាតបៈធរដល់ដងឧត្តមប្រសើរខ្ពង់ខ្ពស់ទៅបានព្រះអង្គទ្រង់ត្រាស់សម្ដែងនឹងបុគ្គលណាមានតោសៈហើយបុគ្គលនោះឯងធ្វើអីមិនបានសម្រេចទេយើងធ្លាប់ខឹងម្ដងម្ដងថ្ងៃខ្លះខឹងភ្លេចគិតដែរញោមយើងមើលប្ដីប្រពន្ធពេលខ្លះប្ដីខឹងប្រពន្ធវាយខ្ទេចខ្ទីអស់បើវាយបោកបោកវាយវាយបោកបោកវាយខ្ទេចខ្ទីបោកឆ្នាំងបោកចានបោកទូរទស្សន៍បោកមញ៉េតើអត់ត្រូវគ្នាវិញតាំងស្ដាយដឹងចឹងអត់បោកខ្ទេចអស់លីងតាំងបដើគ្នាទៅផ្សារទៀតទៅតេងមកទៀតតេងបានប្រហែលណាបោកទៀតអញ្ចឹងបានន័យថាអំពើហង្សាគឺវាមិនមាននាំជាប្រយោជន៍សម្រាប់សេចក្តីល្អក្នុងសាសនាទេអញ្ចឹងបានព្រះអង្គទ្រង់បញ្ជាក់ថាខន្តីវាគឺជាតបៈធរដល់ឧត្តមឧត្តមដល់ខ្ពង់ខ្ពស់ណាញាតិញោមណាណពៀនังបរមังវគ្គតន្តិពុទ្ធាព្រះពុទ្ធទាំងឡាយតែងត្រាស់សរសើរដល់គុណជាតិថាព្រះនិព្វានជាគុណជាតិដល់ឧត្តមឧត្តមប្រសើរខ្ពង់ខ្ពស់ញោមអ្នកធ្លាប់សិក្សាអានសភៅសាសនាណាណាក៏ដោយក្រៅអំពីសាសនាពុទ្ធគ្មានសាសនាណាលើកពីព្រះនិព្វានមកនិយាយទេញោមស្ដាប់វត្ថុទៅលើសាសនាគេទេសរាល់ថ្ងៃដូចគ្នាតែមិនដែលនិយាយពីនិព្វានទេ
ហេតុអីបានមិននិយាយអំពីនិព្វានមកអំពីសាសនានោះមិនចាក់ធោះនៅក្នុងនិព្វានដោយអនុថែលោកបជាអំបញ្ញមិញអញ្ចឹងមកអំពីអ្នកនោះអត់បានទៅដល់អង្គរវត្តពោរៀបរាប់ពីអង្គរវត្តវាមិនដូចអ្នកតែទៅពិតយ៉ាងណាមិញព្រះសម្មាសម្ពុទ្ធគឺព្រះអង្គពោលអំពីព្រះនិព្វានរៀបរាប់ពីព្រះនិព្វានសរសើរគុណជាតិនៃព្រះនិព្វានមកអំពីព្រះអង្គបានព្រះនិព្វានហើយព្រះអង្គគង់នៅបច្ចុប្បន្នឡើយព្រះអង្គបាននិព្វានណាញោមតើហៅថាសៈឧបាទិសេសៈនិព្វានព្រះអង្គនិព្វានទាំងនៅមានបច្ចុប្បន្នតែនិព្វានព្រះអង្គអស់កិលេសអស់តណ្ហាតែនៅព្រះអង្គគឺស្ថិតនៅក្នុងនិព្វានហើយឃើញទេញោមតើព្រះអង្គបរិនិព្វានបានអនុបាទិសេសៈនិព្វានឈ្មោះថានិព្វានទាំងកិលេសនិព្វានទាំងរូបនិព្វានទាំងតណ្ហាអញ្ចឹងព្រះអង្គអាចដឹងព្រះអង្គអាចលើកឡើងពីគុណជាតិនៃព្រះនិព្វានសាសនាដតីគេនិយាយត្រឹមថាអានសួគ៌ទេមែនទេញាតិញោមគេនិយាយអំពីឋានសួគ៌និយាយអំពីនេះអំពីនោះគេមិនបាននិយាយពីព្រះនិព្វានដោយសាសនាព្រះពុទ្ធទេគឺជាបរមសុខដ៏ក្រៃលែងសិក្ដីបន្តទៅទៀតនិហេបពជីតោបរូបភិតៃសមណាហន្តិបរੰងវិហេតយន្តោអ្នកបួសដែលបៀតបៀនសត្វដតីសម្រាប់សត្វដតីមិនមែនជាបព្វជិតមិនមែនជាសមណៈឡើយលើកឡើងប៉ុណ្េះប្រគេនអនុថែបន្តទៀតចិត្តមកម៉ោងហើយសូមនិមន្តសូមអនុមោទនីផន្តេបពិតព្រះមហាថែដ៏ចម្រើនសាធុវោអស់លោកសាធុសប្បុរសប្រុសស្រីទាំងអស់មើលទៅញាតញោមខ្លះក៏ញញឹមស្រស់ញាតញោមខ្លះក៏រៀងមុខមិនសូវស្រស់មិនតឹងជាយ៉ាងម៉េចទៅទេលោកឯនេះដល់មីក្រូអត់សូវលើកប្រឹងស្រែកប្រឹងណាញាតញោមទេសនាម្ដងប្រឹងទាំងប្រឹងកម្លាំងដើម្បីសំដែងធម៌ឲ្យលឺហើយទាំងប្រឹងខាងបញ្ញាទៅទៀតបញ្ញាហ្នឹងត្រូវពេលដែលយកគោលធម៌ហ្នឹងមកហើយត្រូវគិតបើគិតនិយាយបដាគិតបដាគិតថាតើក្នុងន័យធម៌ហ្នឹងទិសដៅទៅរកចំណុចកន្លែងណាហើយលើកកន្លែងណាមួយដែលជាខ្លឹមដើម្បីឲ្យញោមស្ដាប់តាមកឃ្លាពីរឃ្លាហើយចាប់បានយល់តែម្ដងនេះវាយ៉ាប់ចឹងទៅទៀតណាញោមមិនយ៉ាប់តែកម្លាំងកាយទេអាកម្លាំងប្រាជ្ញាហ្នឹងក៏វាយ៉ាប់ដែរប៉ុន្តែដល់ពេលញោមខ្លះអ្នកស្ដាប់ទៅវិញក៏មើលទៅរីករាយញោមខ្លះហ្នឹងក៏រៀងយ៉ាប់ទៅដែរពេលចែដូចពិបាកនោះពិបាកគ្រាន់តែអង្គុយបត់ជើងស្ដាប់សោះហ្នឹងលោកទេក៏លោកបត់ជើងញោមអ្នកស្ដាប់ក៏លោកក៏ញោមចុកជង្គង់លោកទេហ្នឹងស្មើលោកអត់ចុកក៏ញោមហ៎ចុកដូចគ្នាទេតោះអញ្ចឹងបាទធ្វើក្រេះក្រោះក្រេះក្រោះហ្នឹងហើយបានក្រេធំរៀងគួសមមានតែអាត្មាពេលខ្លះគេឲ្យទៅបន់គេទេក្រែ២មហាថែបានក្រែធំអនុថែលេខក្រែមកប៉ិនមាត់ទៅជើដាក់សពទៅញាច់នៅហ្នឹងចាំរើទៅណាក៏វាមិនរួចទៅបានធំហ្នឹងចេះលៀតចេះតដាងអីតិចតួចទៅបានក្រែខ្លះប៉ាំងញាច់នៅហ្នឹងទៅមកខ្ញុំឯងមើលរើអត់ចង់រួចទេប៉ិនតែប្រឹងទេសនាដើម្បីឲ្យញោមស្ដាប់យល់ឥឡូវអំបញ្ញមិញយល់ហើយអត់យល់មិនម៉ោងជិត10ហើយអើបាទយល់តថែម2ម៉ោងទៀតឲ្យ2ទៅ10ដាច់ចង្ហាន់លោកឲ្យស្លាស់រតាមពិតទៅនៅម្ដុំនេះសម្រាប់អាត្មានោះវាដូចជាប្រមាណសាដែរហើយណាញោមណា
ដូចញឹកញាប់ដែរដូចត្រូវស្នែរបស់ញោមខាងស្វាយពទាលហ្នឹងអាម៉េចទេមានដាក់ស្នែរទេហើយមហាថាអត់សៅត្រូវទេមហាថាដូចទៅម្ដងហ្នឹងទៅហើយញោមណាមហាថាពីរដងអាអាត្មាដូចចូល5 6ដងនៅខាងម្ដុំខាងលើវត្តនោះក៏មាន3 4 5ដងទៅហើយដែរបាទឥឡូវណាមកជួបម្ដងនេះមិនដឹងអាម៉េចទេសង្ស័យលើកចុងក្រោយក៏មិនដឹងដែរលើកចំក្រោយសម្រាប់អតិតហ្នឹងណាប្រយ័ត្នតែគិតច្រើនតែហ្មងយាយនោះបើអញ្ចឹងបានឱកាសម្ដងទៀតអំពីព្រះមហាថៃដើម្បីបញ្ជាក់ក្នុងន័យដែលព្រះអង្គបានប្រកាសសម្ដែងនៅក្នុងថ្ងៃដែលព្រះអង្គបានលើកឡើងនៅក្នុងអវតបដិមោកថ្ងៃ15កើតពេញបរមីខែមេពេលដែលយើងបានស្ដាប់ហើយបានយើងដឹងថាព្រះគុណរបស់ព្រះអង្គនេះគឺมันអាចបំភ្លេចបានទេណាញោមណាក៏มันអាចបំភ្លេចបានទេអ្វីដែលយើងបូជាចំពោះព្រះអង្គដោយផ្កាដោយភ្ញីគឺมันស្មើនឹងមួយចំណាត់អ្វីដែលព្រះអង្គបានជួយយើងទេព្រះអង្គបរិទ្ធនៅពៀនទៅជាង 2,000 ឆ្នាំទៅហើយប៉ុន្តែអាវាតរបស់ព្រះអង្គនៅស្រស់បំព្រឹកនៅស្រស់បំព្រងនៅមានន័យនៅមានខ្លឹមសារសម្រាប់យើងណាញោមណាដែលយើងបានទទួលគុណតម្លៃសេចក្តីល្អប្រសើរក៏ដោយសារតែព្រះអង្គដែរអញ្ចឹងអ្វីដែលព្រះអង្គត្រូវការពីយើងញោមមានដឹងត្រូវការអីហ៎ត្រូវការអីពីយើងមានដឹងហ៎ណាត្រូវការបដិបត្តិធម៌លោកយាយចាស់ហ៎ឃើញហ៎យាយខែពីនឹងអត់តែខ្ចីចេះអត់រហូតទៅលោកអើយព្រះអង្គណាផ្ដាំជាមួយនឹងព្រះមហាអនន្តថាមនីលអនន្តអ្នកណាក៏ដោយដែលស្រឡាញ់តថាគតដែលនឹកតថាគតដែលបូជាតថាគតទៅដោយផ្កាទៅដោយភ្ញីទៅដោយអមិសបូជានោះមិនប្រសើរទេណាញោមណាព្រះអង្គអត់ត្រូវការអមិសបូជាទេចង្ហាន់បិណ្ឌបាតគឺអាហារឆាន់អីហ្នឹងព្រះអង្គអត់ត្រូវការទេស្បង់ជីវរក៏ព្រះអង្គអត់ត្រូវការទេកុំថាឡើយព្រះអង្គបរិនិព្វានទៅព្រះអង្គទទួលអត់បានណក់សូម្បីតែការដែលព្រះអង្គគង់នៅនោះខ្ញុំការដែលព្រះអង្គគង់នៅអ្នកណាដែលមកបូជាព្រះ